ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាំនៅរថយន្តពីរគ្រឿងជូនពុកម៉ែបងប្អូនទស្សនាបាទគឺ Changan Unity ឆ្នាំ2023ម្ចាស់ដើមគាត់ទិញថ្មីខ្លាញ់គោគាត់ខាតឲ្យមួយតង់ឲ្យពុកម៉ែបងប្អូនណាតម្លៃ25900ឥឡូវបងប្អូន discount 1000ដុល្លារភ្លាមភ្លាមដល់សល់តែ24900ប៉ុណ្ណោះពុកម៉ែបងប្អូនបាទស្អាតថ្មីម្ចាស់ដើមទី1គាត់ប្រើថែមិនមានប្រវត្តិបុកបាសកលាប់កាត់តទេពុកម៉ែបងប្អូនណាតែឆ្នាំស៊ីនមួយជុំបាទហើយម្ចាស់ដើមគាត់លេងផ្នែកខាងក្នុងហើយពុកម៉ែបងប្អូនកម្រាលជើងមានស្រោមចកោតបាទ UV គាត់តុបតែងឲ្យមកស្អាតតែម្ដងពុកម៉ែបងប្អូនយកទៅគឺចំណេញខ្លាំងមែនទែនបាទផ្នែកខាងក្រោយនេះក៏ធំទូលាយដែរពុកម៉ែបងប្អូនអាចដាក់សមាជិកបាន3ទៅ4នាក់មានម៉ាស៊ីនត្រជាក់ផ្នែកខាងក្រោយទៀតពុកម៉ែបងប្អូនបាទមិនតែប៉ុណ្ណោះទ្វារទី5ពុកម៉ែបងប្អូនណាគូតក្រោយអូតូតែម្ដងគូតក្រោយអូតូបន្តិចតែម្ដងបាទកម្រាលជើង VIP ពីមុខដល់ក្រោយបាទហើយផ្លាកលេខអីក៏ខ្ពស់ដែរពុកម៉ែបងប្អូនស្អាតស្អាតដែរម្ចាស់ដើមគាត់ប្រើថែខ្លាំងមែនទែនបាទអត់មានប្រវត្តិបុកបាសទេស្អាតស្អាតពណ៌ខៀវពណ៌សមានពីរគ្រឿងពុកម៉ែបងប្អូនមានពីរជម្រើសពុកម៉ែបងប្អូនយកមួយណាក៏បានដែរពណ៌ខៀវពណ៌សតម្លៃ20000ស្ដើងបាទម្ចាស់ដើមមួយទិញថ្មីខ្លាញ់គោបាទស្អាតស្អាតថ្មីថ្មីម្ចាស់ដើមគាត់លេងតុបតែងឲ្យច្រើនបងប្អូនយកទៅចំណេញខ្លាំងមែនទែនសម្រាប់ពុកម៉ែបងប្អូនដែលចង់ទិញដាច់ក៏បានវាយដូក៏បានសិក្សាអំលោះជាមួយខាងធនាគារក៏បានដែរពុកម៉ែបងប្អូនណាមកដល់ទីតាំងបងប្អូនផ្ទាល់ដែលទីតាំងបងប្អូននៅលើផ្លូវ271អូបែកក្អមចិត្តសាលាសាមគ្គីពុកម៉ែបងប្អូនមកវិសាហ៊ីនលីហួសស្តុបអូបែកក្អម200ម៉ែត្រពុកម៉ែមើលស្ដាំដៃហើយសម្រាប់ព័ត៌មានបន្ថែមពុកម៉ែបងប្អូនអាច chat ចូល page ក៏បានឬ call តាមរយៈលេខទូរស័ព្ទមួយខ្សែណាបងប្អូនដាក់ខាងលើអរគុណ bye bye។